កម្ពុជាអាប់ដេតនេះសូមស្វាគមន៍បាទតើប្តីជំមានវិបត្តិ COVID-19 និងវិបត្តិសង្គ្រាមនៅអ៊ុយក្រែនក៏ដោយក៏ការនាំចិញ្ចិកាសេផលរបស់កម្ពុជាក្នុងរយៈពេល4ខែនេះមានការកើនឡើងជាង2%ស្មើនឹងជាង5%បើធៀបក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំ2021ដែលធ្លាប់បាននាំចិញ្ចិចិត4លានតោនប៉ុណ្ណោះ យោងតាមក្រសួងកសកម្មរកษาប្រមាញ់និងនេសាទបានឲ្យដឹងថាក្នុងរយៈពេល4ខែគិតចាប់ពីខែមករារហូតដល់ថ្ងៃទី26ខែមេសាឆ្នាំ2022កម្ពុជាបាននាំចេញកសផលបានចំនួន4លាន4703.69តោនមានការកើនឡើង214270.84តោនស្មើនឹង5.60%បើធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2021ដែលបាននាំចេញត្រឹមតែ3.8តោនប៉ុណ្ណោះ រសោងកសកម្មបានបន្តថាចំពោះកសិផលនំចេងមានដូចជាស្រូវអង្គរដំឡូងមីស្រោចំណិតដំឡូងមីក្រៀមម្សៅដំឡូងមីនិងផលិតផលមួយចំនួនធំទៀតមានការកើនឡើងគួរឲ្យកត់សម្គាល់ទន្ទឹមនឹងការកើនឡើងនោះផលិតផលផ្លែឈើស្រស់និងស្វាយស្រស់ក៏មានការធ្លាក់ចុះគួរឲ្យកត់សម្គាល់ជាពិសេសគឺការនាំចេញទៅទីផ្សារប្រទេសជិត បផ្តាមក្រសួងកសកម្មបានបញ្យលថាមូលហេតុនៃការធ្លាក់ចុះនេះគឺកត្តាគង្វាស់ទូតត្រជាដកសិផលដំឡៃរបស់ទូការឡើងបីដងការរត់បន្ទឹងលើការទ្រុតវិនិតដំណេញនៅច្រកព្រំដែនវៀតណាមចិនការនំជិញកសិផលទៅវៀតណាមនិងការថយចុះនៃការរត់បន្ទឹងអនាម័យនិង ph ូតគៀមអនាម័យដែលបានដើរមកពីការរុកឃើញកូវីដ19ឬសម្បកកេះវិកចប់ផ្លៃជិកពីសំណាក់កយចិនជាហេតុធ្វើឲ្យក្រុមហ៊ុនផ្អាកការនំជិញមួយរយៈ នៅថ្ងៃនេះប្រមុខរដ្ឋអភិបាលកម្ពុជាសម្តេចហ៊ុនសែនបានឲ្យដឹងថាកីឡាករកីឡាករនីនៅទូតៀងប្រទេសទទួលបានការយុកចិត្តទុកដាក់ជាអតិភិបក្នុងការផ្ដោតជូននៅវស្ស angkan ការពីជំងឺកូវីដ -19 ជាទៀងទាត់ខណៈកម្ពុជាកំពុងធ្វើជាម្ចាស់ផ្ទះនៅឆ្នាំក្រោយ ព bon pues ាក់ព័ន្ធនឹងពិធីសម្ណេខសម្ណាលជាមួយប្រតិភូកីឡាកម្ពុជាដើម្បីចូលរួមប្រកួតកីឡាស៊ីហ្គេមលើកទី31នៅទីក្រុងហាណូយប្រទេសវៀតណាមសម្តេចតេជោនាយករដ្ឋមន្ត្រីកម្ពុជាមានប្រសាសន៍ថាថ្ងៃនេះគឺជាលើកដំបូងដែលកម្ពុជាបញ្ជូនអ្នកកីឡាក្នុងទ្រង់ត្រីធំទៅចូលរួមការប្រកួតកីឡាស៊ីហ្គេមហើយថ្ងៃនេះក៏ចាត់ទុកថាជាថ្ងៃចុងក្រោយផងដែរដែលព្រឹត្តិការស៊ីហ្គេមនៅវៀតណាមគឺកម្ពុជាឈានចូលធ្វើជាម្ចាស់ផ្ទះប្រកួតស៊ីហ្គេមឆ្នាំ2023ខាងមុខ សម្ដេចមានប្រសាសន៍ថាការប្រកួតឆ្នាំនេះសង្ឃឹមថាថ្នាក់ដឹកនាំក៏ដូចជាកីឡាករកីឡាករនីនឹងធ្វើការដកពិសោតរៀនសោតនៅទីនោះដើម្បីយើងចាត់ចែងធ្វើជាម្ចាស់ផ្ទះឲ្យបានសមស្របទោះជាយ៉ាងណាសម្ដេចក៏បានឲ្យដឹងដែរថាកន្លងមកយើងបានដកបတ်ពិសោតពីបណ្ដាប្រទេសនានាតេត োন នឹងការរៀបចំប្រតិការប្រកួតកីឡាស៊ីហ្គេមនេះឲ្យឆ្នាំក្រោយនៅពេលដល់វេនដល់កម្ពុជារៀបចំនោះក៏កម្ពុជាត្រូវតែរៀបចំឲ្យបានល្អផងដែរ សម្ដេចបានណែនាំឲ្យគណៈកម្មការក៏ដូចជាកីឡាករទាំងអស់ដែលត្រូវប្រកួតត្រូវទៅដកស្រង់បទពិសោធន៍ពីការរៀបចំចាត់ចែងរបស់គេដើម្បីយើងឈានទៅរៀបចំការប្រកួតរបស់យើងឲ្យបានល្អនាឆ្នាំក្រោយកាសៃរតចិនបានផ្សាយថាប៉ឺតចិនជាង20លានអ្នកហើយត្រូវបានធ្វើតេស្តរកគូវីដក្នុងស្ថានភាពឆ្លងគួរឲ្យបារម្ភខ្លាំងលោកស៊ូហ៊ីជៀនអ្នកនាំពាក្យសាលាក្រុងបេកាំងបានឲ្យដឹងថា ការឆ្លងកូវីដមានស្ថានភាពខ្លាំងឡើងខុសពីធម្មតាដែលបង្ខំឲ្យអាညာធរប្រុងជើងការជොបចនិចកាលពីថ្ងៃទី26ខែមេសារដ្ឋាភិបាលទីក្រុងប៉េកាំងបានសម្្រាច់ធ្វើតេស្តជាទ្រង់ទ្រាយធំទៅលើពលរដ្ឋដែលរស់នៅក្នុងរដ្ឋធានីនេះ ប្រតិជជននៅក្នុងសង្កាត់ដតៃដតៃទីតក្នុងទីក្រុងពេកាងបានឈោះដំរងជួគគ្នាដើម្បីតតួការធ្វើតេស្តរកកូវីដ19ខណៈដែលអាជ្ញាធរនៃរដ្ឋាភិបាលនេះកំពុងប្រឹងប្រែងទប់ស្កាត់កុំឲ្យមានការឆ្លងរីករាលដាលកាន់តែខ្លាំងឡើងដើម្បីបញ្ជាការអនុវត្តវិធានការបិទគប់យ៉ាងតឹងរ៉ឹងដូចនៅទីក្រុងសៀងហៃផងដែរក្រៅមកអាជ្ញាធរក៏បានសម្រេចកំណត់ឲ្យសង្កាត់ចំនួន10និងដបនអភិវឌ្ឍសេដ្ឋកិច្ចមួយទៀតត្រូវរៀបចំការធ្វើតេស្តដោយខ្លួនក្នុងសប្តាហ៍នេះផងដែរដែលវានឹងប្រូតដល់ដប់លើមនុស្សសរុប20លាននាក់ ក <mí> ្នុងចំណោមនេះ16អ្នកត្រូវបានចាប់ដាំធ្វើតេស្តនៅថ្ងៃអង្គារនេះតែម្ដងខណៈទីក្រុងពេកាំងតូមូមានប្រជាជនរស់នៅសរុបប្រមាណ22លានអ្នកទីក្រុងសៀងហៃដែលមានមនុស្សរស់នៅ25លានអ្នកទើបតែបានរៀបការពីករណីឆ្លងថ្មីថ្មីចំនួនជាង15,000អ្នកដែលភាកចរានជាករណីឆ្លងមិនចិញ្ញរសុញ្ញានិងស្លាប់ថ្មី52អ្នកទៀតខណៈវិធានការបិទខ្ទប់បានបន្តជាង1ខែមកហើយ រដ្ឋាភិបាលថៃកំពុងពិចារណាដកចេញច្បាប់ធ្វើតេស្តរោគអង់ទីសែនកូវីដ19លើអ្នកដំណើរពីបរទេសបន្ទាប់ពីផ្នែកការធ្វើតេស្តលើអ្នកដំណើរពេលមកដល់រួមមាន test and go និង RTPCR test ត្រៀមនឹងដកចេញនៅខែក្រោយនេះយោងតាមការផ្សាយព័ត៌មានពីគិហេដ្ឋពួរបានក៏ពោចបានឲ្យដឹងបន្តថាលោកអនុទីនឆានវិរៈកលដែលត្រូវជាឧបនាយករដ្ឋមន្ត្រីនិងជាប្រធានរដ្ឋមន្ត្រីសុខាភិបាលសាធារណៈរបស់ថៃបានប្រកាសជាផ្លូវការថាច្បាប់សម្រាប់ជនបរទេសធ្វើដំណើរចូលប្រទេសខ្លួននឹងត្រូវដកចេញបន្តបន្ទាប់ហើយ បតាមការរៀបរပ်ពីលោកឧបនាយករដ្ឋមន្ត្រីចាប់ពីថ្ងៃទី1ខែឧសភាតទៅអ្នកដំណើរដែលបានចាក់ ਵਾ ស្ង់ប្រົບដោះគឺអាចធ្វើតេស្តដោយខ្លួនឯងបានអំឡុងពេលស្ថិតនៅក្នុងស្រុកហើយច្បាប់ដែលនៅសេសសល់នោះគឺមានតការធ្វើតេស្តអង់ទីសែននិងការចុះឈ្មោះបានព័ត៌មានចំពោះអ្នកដំណើរក្នុងប្រទេសថៃបំណោះដល់ថ្ងៃនៅ24ម៉ោងចុងក្រោយនេះដែរกระทรวงការបរទេសសាធារណការរបស់ថៃបានប្រកាសថាករណីឆ្លងថ្មីមានចំនួន14437ករណីដែលនេះជាចំនួនថយចុះច្បាស់ច្បាស់បើធៀបនឹងអំឡុងពេលបេកណ្ដាលខែមីនា ចំណ so, ែកករណីស្លាប់វិញគឺបានរកឃើញថ្មី125អ្នកបន្ថែមទៀតក្នុង24ម៉ោងចុងក្រោយនេះសូមរំលឹកថាកកត្រឹមថ្ងៃទី28ខែមេសានេះប្រទេសថៃមានករណីឆ្លងโควิด -19 សរុបជាង4លាន2000អ្នកក្នុងនោះមានអ្នកស្លាប់ជាង28,000អ្នកសូមអរគុណចំពោះការតាមដានកម្មវិធី Update Today